តាមពិតនៅក្នុងរដ្ឋធម្មនុញ្ញយើងមាត្រា42គេនិយាយថាប្រជាពលរដ្ឋកម្ពុជាមានសេរីភាពធ្វើសមាគមហើយមានច្បាប់ត្រូវមានច្បាប់ដើម្បីការពារសេរីភាពនឹងបាទអញ្ចឹងច្បាប់បើសិនជាចង់បង្កើតត្រូវច្បាប់នឹងទៅការពារសេរីភាពធ្វើសមាគមសេរីភាពរបស់ប្រជាពលរដ្ឋឬក៏សិទ្ធិរបស់ប្រជាពលរដ្ឋចូលរួមនៅក្នុងកិច្ចការងារសង្គមប្រពៃណីវប្បធម៌និងនយោបាយអាហ្នឹងបើសិនជាយើងចង់ធ្វើច្បាប់ក៏ប៉ុន្តែច្បាប់ដែលយើងបានក្រុងកើតនេះខាងរដ្ឋាភិបាលហើយនឹងសភារបស់គណៈបព្វជិជននេះបានរុញការអនុម័តច្បាប់នេះច្បាប់នឹងអត់ទៅការពារសេរីភាពធ្វើសមាគមរបស់ប្រជាពលរដ្ឋទេអញ្ចឹងហើយបានជាយើងទាមទារថាមិនត្រូវឲ្យមានច្បាប់របៀបនឹងទេបើកាលណាយើងមានច្បាប់មួយយើងមានគោលដៅទៅគៀបសង្កត់ទៅរំលោភសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋធ្វើសមាគមមិនចាំបាច់មានច្បាប់ទេព្រោះច្បាប់ដែលគេចែងដែលក្នុងរដ្ឋធម្មនុញ្ញនេះមានត្រា42នេះគឺក្នុងន័យថាបើសិនជាយើងចង់ធ្វើច្បាប់ត្រូវច្បាប់នឹងការពារសិទ្ធិនឹងវិញឯងឧទាហរណ៍ថាឥឡូវអង្គការសង្គមស៊ីវិលមានចុះឈ្មោះអត់ចុះឈ្មោះក្តីអញ្ចឹងស្អីស្អីដែលសេរីភាពកើតមានហើយនឹងគេមានជាសមាគមជាសហគមន៍ជាអង្គការអីហើយនឹងឲ្យគេដំណើរការទៅអ្នកណាអត់ចុះឈ្មោះក៏អត់ចុះឈ្មោះទៅបើគេមិនចង់ឲ្យរដ្ឋការពារប៉ុន្តែយើងធ្វើច្បាប់យើងអត់ធ្វើអញ្ចឹងយើងទៅធ្វើច្បាប់ថាអ្នកណាអត់ចុះឈ្មោះមានធ្វើសកម្មភាពទៅជាបាត់ល្មើសអញ្ចឹងយើងលែងធ្វើច្បាប់នឹងដើម្បីការពារសេរីភាពរបស់ប្រជាពលរដ្ឋហើយការពារសេរីភាពធ្វើសមាគមយើងទៅធ្វើច្បាប់មួយដាក់បាត់ល្មើសទៅលើសេរីភាពធ្វើសមាគមវិញណាវាអញ្ចឹងបានជាយើងមិនទទួលយកបានទេនៅការធ្វើច្បាប់បែបហ្នឹងមាត្រាដែលតាក់ទងរឿងហ្នឹងឧទាហរណ៍ថាមាត្រាទី9មាត្រាទី8មាត្រាទី32មាត្រាហ្នឹងបើយើងមើលតំណែងតំណងគ្នាបានន័យថាអង្គការមិនរដ្ឋាភិបាលណាសហគមន៍ណាដែលអត់បានចុះឈ្មោះដែលបច្ចុប្បន្នកំពុងធ្វើសកម្មភាពហ្នឹងហើយក៏អត់ចង់ចុះឈ្មោះគាត់នៅឆ្ងាយគាត់នៅខេត្តនៅអីឥឡូវហ៊ានទៅធ្វើសកម្មភាពគឺទៅជាបាត់ល្មើសទៅជាបាត់ល្មើសអាហ្នឹងដែលជាបញ្ហាច្បាប់ដែលគោច្បាប់ហើយច្បាប់ហ្នឹងមួយទៀតគឺថាអ្នកដែលបានចុះឈ្មោះហើយអ្នកបានចុះឈ្មោះហើយទីហៅថាអង្គការមួយចំនួនបានចុះឈ្មោះហើយច្បាប់ហ្នឹងគឺបង្កឲ្យរដ្ឋាភិបាលហ្នឹងក្រសួងមហាផ្ទៃហ្នឹងមានអំណាចគ្រប់គ្រាន់ក្នុងការដកសមាគមនឹងចេញពីបញ្ជីជាអង្គការមិនរដ្ឋាភិបាលនឹងពីក្រសួងលក្ខខណ្ឌអស់នឹងស្រួលគាត់ថាក្រសួងមហាផ្ទៃឬរដ្ឋាភិបាលរកឃើញថាអង្គការនឹងធ្វើទៅមានផលប៉ះពាល់ប្រពៃណីវប្បធម៌ប៉ះពាល់នយោបាយអត់ធ្វើរបាយការណ៍អត់ធ្វើអីគឺលុបគេចេញពីបញ្ជីទាំងអស់នឹងគឺថាយើងបង្កឲ្យមានការរំលោភបំពានពីក្នុងការអនុវត្តច្បាប់នឹងប្រកាសជាមានកើតឡើងអានឹងគឺរំលោភលើរដ្ឋធម្មនុញ្ញហើយអញ្ចឹងយើងបើកចំហឲ្យក្រសួងមហាផ្ទៃនឹងហើយនៅរដ្ឋាភិបាលមានអំណាចខ្លាំងណាស់ក្នុងការស្អីទៅផលប៉ះពាល់សន្តិសុខសម្រាប់នរសាធារណៈដូចកន្លងមកប្រជាប្រដ្ឋធ្វើបាតកម្មដោយសន្តិវិធីអញ្ចឹងគ្រាន់តែគ្នាទៅប្រមូលផ្ដុំយើងចោទថាអានឹងប៉ះពាល់សន្តិសុខសាធារណៈយើងយកគេទៅដាក់ពន្ធនាគារកាត់ទោសដាក់ពន្ធនាគារជាប់ឆ្នាំអានឹងអាច្បាប់នឹងអញ្ចឹងនេះច្បាប់ធ្វើបាតកម្មនឹងដោយសន្តិវិធីនឹងរៀងកម្រិតល្អផងអនុវត្តមានមនុស្សជាប់គុកច្រើនហើយជាចំណោមច្បាប់ឥឡូវនេះអាក្រក់យ៉ាងនេះគឺមានប្រជាប្រដ្ឋមួយចំនួនដែលចောင်းគ្នាជាសមាគមនឹងជាអង្គការមិនរដ្ឋាភិបាលនឹងប្រឈមនឹងបញ្ហាការអនុវត្តច្បាប់នឹងធ្ងន់ធ្ងរនេះជាចំណុចពីរធំៗដែលយើងរកឃើញក្រៅនឹងមានរឿងច្រើនណាស់យ៉ាងហោចណាស់មាន25មាត្រានៅក្នុងច្បាប់នឹងក្នុងច្បាប់ទាំងមូលនឹងគឺមានបញ្ហាដែលត្រូវតែរុះរើអញ្ចឹងឲ្យបានយើងទៀមទាត់ថាត្រូវតែទម្លាក់ច្បាប់នឹងទម្លាក់ច្បាប់នឹងចេញព្រោះច្បាប់នឹងមិនអាចទទួលយកបានទេទម្លាក់ទុកពេលវេលាឲ្យមានការពិភាក្សាហើយអ្នកដែលផលប៉ះពាល់ជាងគេអង្គការមិនមែនរដ្ឋាភិបាលអង្គការសង្គមស៊ីវិលសហគមន៍ដែលគ្នាកើតមកហើយនេះត្រូវឲ្យគេចូលរួមក្នុងការគិតធ្វើបើតើគិតមកដល់យើងចង់ធ្វើច្បាប់នឹងឲ្យគេចូលរួមគិតថាធ្វើម៉េចដើម្បី
យើងធ្វើឲ្យបានច្បាប់មួយការពារសិទ្ធិគេខ្ញុំគិតថាបើសិនជាច្បាប់នឹងការពារសិទ្ធិគេប្រហែលជាគេគ្រប់គ្រងហើយច្បាប់នឹងយកទៅអនុវត្តមានប្រសិទ្ធភាព